លោកនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau បានធ្វើដំណើរទៅដល់អ៊ុយក្រែនកាលពីថ្ងៃអាទិត្យទី8ឧសភាសិលមិញនៅទីក្រុង Kyiv លោក Justin Trudeau បានថ្លែងថាលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin គឺជាអ្នកទទួលខុសត្រូវលើអំពើឧក្រិដ្ឋកម្មសង្គ្រាមដ៏ប្រេយផ្សាយក្នុងដែនអ៊ុយក្រែនលោក Trudeau បានថ្លែងដូចនេះបន្ទាប់ពីលោកបានធ្វើដំណើរទៅកាន់ទីក្រុង Kyiv ជារដ្ឋធានី Kyiv ដែលអ៊ុយក្រែនបានចាត់ថាកងទ័ពរុស្ស៊ីបានសម្ لاء ប្រជាជនស៊ីវិលអ៊ុយក្រែនដោយអិតឬមុខ យ៉ាងស្ដាប់មមពិសីបន្ទាប់ពីបានចូលរួមប្រជុំ G7 តាមប្រព័ន្ធវីដេអូខនហ្វឺរិនស៍លោកនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau បានធ្វើសន្និសីទកាសែតរួមគ្នានៅរដ្ឋធានី كي វជាមួយលោក Volodymyr Zelensky ចំណែកការពីរពេលប្រតិថ្ងៃអាទិត្យ លោកនាយករដ្ឋមន្ត្រីកាណាដាបានធ្វើដំណើរទៅដល់ទីក្រុងអ៊ីកពីនដើម្បីពិនិត្យស្ថានភាពខូចខាតព្រមទាំងទីតាំងសោកនេតកម្មដែលប្រជាជនអ៊ុយក្រែនជាច្រើនអ្នកត្រូវបានកងតបរុស្ស៊ីសម្លាប់រងគិលនៅចម្ពោះមុខអ្នកកសែតលោកយូស្តាំងត្រ៊ូដូបានថ្លែងថាវាច្បាស់ណាស់ដែលអ្នកទទួលខុសត្រូវចម្ពោះអង្គើអ៊ុក្រិតកម្មសង្គ្រាមដ៏សាហាវយងក្នុងទាំងនេះគឺគ្មាននរណាក្រៅពីលោកពូទីននោះទេលោកត្រ៊ូដូបានបន្ថែមថាលោកគឺជាសាកសីម្នាក់នៅចម្ពោះមុខភៀសប្រៃ ស යි សាហាវអត្រាប្រណីនៃสงครามដែលខុសច្បាប់ដែលរុស្ស៊ីបានធ្វើមកលើអ៊ុយក្រែនហើយโลกរំពឹងថាលោកពូទីននឹងត្រូវតែទទួលទោសកម្មហោ គូបញ្ជាក់ថាដំណើរទៅដល់របស់លោកនាយករដ្ឋមន្ត្រីកាណាដានៅអ៊ុយក្រែននេះគឺមិនត្រូវបានគេប្រកាសឲ្យដឹងមុនទេ។នៅលើទំព័រ Telegram លោក Oleksandr Maksushin អភិបាលក្រុង Irpin បានសរសេរថាលោក Justin Trudeau មានបំណងធ្វើដំណើរមកកាន់ទីក្រុង Irpin ដើម្បីឲ្យបានឃើញផ្ទាល់នឹងភ្នែកនៅអំពើប្រៃផ្សាយដែលกองត្បាតរុស្ស៊ីបានធ្វើនៅទីនេះ។គូរំលឹកដែរថា Irpin ទីក្រុងមួយស្ថិតនៅភៀកពីយោបរដ្ឋាភិបាលរដ្ឋនីគាវក៏មិនខុសពីទីក្រុង ឆាដែរពលគឺត្រូវបានកងទ័ពរុស្ស៊ីវាយដណ្ដើមបានក្នុងគ្រົບក្រងអររយៈពេលពេញមួយខែមីនាក្រោយការចាក់ចែងទៅវិញរបស់កងទ័ពរុស្ស៊ីនៅតាមខែមេសាគេបានប្រទះឃើញសាកសពមនុស្សជាច្រើនរយនាក់នៅទីនោះដោយខ្លះស្លាប់ទាំងដៃជាប់ចំណងភ្នែកត្រូវគេចងសាកសពរៀបបាយនៅតាមផ្លូវនិងតាមរបងផ្ទះជាដើមថ្មីថ្មីនេះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានធ្វើដំណើរទៅដល់ទីក្រុងប៊ូឆានិងអេកពីននិងទីក្រុងគៀវផងដែរនៅរដ្ឋ នេះគីវលោកជុះស្ថានទូតរុយដូអមដំណើរដោយលោកស្រីអุปនាយករដ្ឋមន្ត្រីនិងលោកស្រីរដ្ឋមន្ត្រីការបរទេសកាណាដាបានរួមគ្នាបង្ហូតតុងជាតិកាណាដានៅខាងមុខស្ថានទូតដើម្បីជានិមិត្តរូបនៃការចាប់ផ្ដើមดำเนินការការងារវិញរបស់ស្ថានទូតកាណាដាគដ្ឋាភិបាលសភិបារបបន្ទាប់ពីការជួបប្រជុំជារៀងរាល់ថ្ងៃមានវឌ្ឍនភាពកាន់តែខិតជិតបន្ថែមទៀតចំពោះទៅការដកតនកម្មទាំងរឹងលូរុស្ស៊ីដែលរួមមានការបញ្ឈប់ពេញប្រែងពីរុស្ស៊ីយ៉ាងណាសភិបារបនឹងជជែកគ្នាបន្ថែមទៀតនៅថ្ងៃច័ន្ទនេះដើម្បីរៀបរៀងពី ពីដោះស្រាយសម្រាប់ប្រទេសដែលពឹងផ្អែកពីចរន្តលើធម្មពលរុស្ស៊ីនេះបើយងតាមកាផ្សាយដោយសាព័ត៌មានរយតើនៅថ្ងៃច័ន្ទទី9ខែឧសភានេះកញ្ចប់តនកម្មលើកនេះគឺជាកញ្ចប់ទី6ហើយដែលគណៈកម្មការអឺរ៉ុបបានប្រកាសពីគម្រងនេះនៅការពីថ្ងៃទី4ខែឧសភាកន្លងទៅ ទន្ទឹមនឹងនេះប្រធានបទសំខាន់របស់គេហទិបសាស្រ្តនេះគឺជាវិធីរក្សាការផ្គត់ផ្គង់ប្រេងទៅប្រទេសហុងគ្រីស្លូវ៉ាគីនិងសាធារណរដ្ឋឆែកប្រទេសទាំងនេះគឺជាប្រទេសពឹងផ្អែកខ្លាំងលើប្រេងរុស្ស៊ីនិងជួបផលវិបាកក្នុងការទទួលបានប្រេងពីប្រភពផ្សេងទៀតដោយឡែកប្រទេសអង់គ្លេសនឹងផ្ដោតប្រា ចំនួន1300លៀនផោនឬប្រមាណ1600លៀនដុល្លារដើម្បីគាំទ្រក្រមយោធានឹងការផ្ដល់ចំនួននេះដល់អ៊ុយក្រែនការប្រាជ្ញារបស់អង់គ្លេសនេះក្រងធ្វើឡើងនៅក្នុងកិច្ចប្រជុំតាមប្រព័ន្ធវីដេអូជាមួយក្រមមេដឹកនាំប្រទេសផ្សេង7នៅថ្ងៃអាទិត្យម្សិលមិញជាការកត់សម្គាល់ការប្រាជ្ញាផ្ដល់ចំនួនថ្មីនេះគឺមានទំហំគុណនឹង2នៃទឹកប្រាក់ចំណាយរបស់រដ្ឋាភិបាលអង់គ្លេសសម្រាប់ជួយដល់អ៊ុយក្រែនហើយការជួយការផ្ដល់ចំនួននេះក៏មានកម្រិតខ្ពស់បំផុតចំពោះអង់គ្លេស ការជួយដោះស្រាយបញ្ហាជំនួសតាំងពីមានសង្គ្រាមក្នុងប្រទេសអ៊ីរ៉ាក់និងអាហ្វហ្គានីស្ថានមកខណៈដែលกองตอบជាជាមណ្ឌលការកន្តាប់ដំបន់នេះឡើងវិញពីជំនួយរុស្ស៊ីនេះកើតឡើងបន្ទាប់ពីกองកម្លាំងប្រដាប់អាវុធរបស់ប្រទេសអ៊ុយក្រែនបានអះអាងកាលពីថ្ងៃសៅរ៍ថាពួកគេបានដំឡើងភូមិចំនួន5នៅភ ieck ខាងជើងនិងភ ieck ខាងកើតនៃទីក្រុងធំទី2របស់ប្រទេសនេះអ្នកវិភាគបានលើកឡើងថាប្រតិបត្តិការអ៊ុយក្រែនកំពុងអភិវឌ្ឍ ជាការវាយលុកដល់ជោគជ័យសូមបញ្ជាក់ថាក្រុងខាគីវគឺជាចំណុចផ្ដោតនៃការបាញ់ផ្លោងយ៉ាងខ្លាំងក្លាចាប់តាំងពីការលុកលុយកាលពីខែកុម្ភៈមកម្លេះអភិបាលនៃតំបន់ខាគីវបានអោយដឹងកាលពីថ្ងៃសៅរ៍ថាទាហានរុស្ស៊ីនៅតែបន្តបាញ់មកលើជនស៊ីវិលនៅក្នុងតំបន់ខាគីវដ odal លោកអូឡេសស៊ីនីហ៊ូបៅបានលើកឡើងនៅលើបណ្ដាញសង្គមទំញាក់ទំនង Telegram ដោយបានក្រើនរំលឹកដល់ពលរដ្ឋកុំឲ្យចាញ់ទៅក្រៅដោយមិនមានការចាំបាច់នោះហើយបានប្រាប់ដល់ពលរដ្ឋត្រូវចាំអារម្មណ៍ឲ្យមែនទែននិងស៊ីរ៉ែនវាយប្រហារតាមអាកាសគេមានការប្រយុទ្ធបារម្ភការបាញ់ផ្លោងរបស់រុស្ស៊ីអាចកាន់តែខ្លាំងឡើងៗដល់ថ្ងៃជ័យជំនះថ្ងៃទី9ខែឧសភានៅក្រឺយ៍ដែររុស្ស៊ីរំលឹកខូបនៃការឈ្នះរបស់ខ្លួនលើពួកណាស៊ីអាល្លឺម៉ង់នៅក្នុងឆ្នាំ1945 ដំបងនេះត្រូវបានកងកម្លាំងរុស្ស៊ីកំណត់គោលដៅយ៉ាងខ្លាំងចាប់តាំងពីការលុកលុយមកប៉ុន្តែរបាយការណ៍ពីវិទ្យាស្ថានសិក្សាអំពីសង្គ្រាមឲ្យដឹងថាទីហ៊ីនអ៊ុយក្រែននេះពេលឥឡូវនេះកំពុងតែដណ្ដើមយកទឹកដីមកវិញតាមមန္ទรายរងវងធំជុំវិញទីក្រុងខាគីវជាបណ្ដាបណ្ដាវិញហើយបើតាមទូរទស្សន៍សង្គមបរិយឆាណែល New Asia បានផ្សព្វផ្សាយនៅថ្ងៃទី7ខែឧសភាឆ្នាំ2022នេះថា អុយក្រែនបានអយដឹងថាជនស៊ីវិលចំនួន50នាក់ត្រូវបានចម្លៀសចេញពីរោងចាក់ដាច់ដែលត្រូវបានទម្លាក់ក្របបែកនៅទីក្រុងមារីយ៉ូប៉ូលកាលពីថ្ងៃសុក្រដោយបានចោតប្រកាសប្រទេសរុស្ស៊ីថាបានរំលោភលើបទឈប់បាញ់ដែលមានបំណងអនុញ្ញាតឲ្យមនុស្សរាប់សិបនាក់ទៀតដែលជាប់នៅក្រោមរោងចាក់នេះចាក់ចេញបន្ទាប់ពីការឡោមពត់អស់ជាច្រើនសប្តាហ៍ ទីក្រុងមារីយ៉ូប៉ូលបានស៊ូទ្រាំនឹងរងការទម្លាក់គ្រាប់បែកបំផ្លិចបំផ្លាញដ៏ខ្លាំងបំផុតនៃសង្គ្រាមដែលមានរយៈពេល10សប្តាហ៍ហើយរងចាក់អាសូតាល់ដូរីចដោះដាល់នៃសម័យសូវៀតគឺជាផ្នែកជុំក្រោយនៃទីក្រុងដែលជាកំពង់ផែយុទ្ធសាស្ត្រភ ieck ខាងត្បូងនៅលើសមុទ្រអាហ្សូនៅតែស្ថិតក្នុងកណ្ដាប់ដៃរបស់ជនជាតិអ៊ុយក្រែនដដែលប្រធានាធិបតីវ៉ូឡូដេមីស៊ីលែនស្គីបានថ្លែងនៅក្នុងសន្រកថាវីដេអូ នៅពេលយប់ថាអ៊ុយក្រែនកំពុងធ្វើការលើកិច្ចខិតខំប្រឹងប្រែងការទូតដើម្បីជួយសង្គ្រោះអ្នកការពីដែលត្រូវបានរៀបរៀងនៅខាងក្នុងរោងដែកលោកបានថ្លែងថាអន្តរការីដែលមានអធិពលគឺពាក់ព័ន្ធទៅនឹងរដ្ឋដែលមានអធិពលប៉ុន្តែมันបានផ្ដល់ព័ត៌មានលំអិតបន្តែមទៀតនោះទេគួរបញ្ជាក់ថាការជំនះដោយក្រមភ្នាក់ងារគੰដាលរបស់អង្គការសហប្រជាជាតិបានចាប់ផ្ដើមការប្រជុំសប្តាហ៍មុន នៃជនស៊ីវិលរាប់រយនាក់ដែលបានជ្រកកោននៅតាមបណ្ដាញផ្លូវរុងក្រំដីនិងលែនឋាននៅក្រោមរងចាក់លោកស៊ីលិនស្គីបាននិយាយថាអាមេរិកង่อมមកគេលើពិភពលោកក្នុងការដាក់តន្តកម្មប្រឆាំងនឹងរុស្ស៊ីនៅក្នុងបទសម្ភាសន៍ជាមួយ Fox News កាលពីថ្ងៃសៅរ៍ប្រធានាធិបតីអ៊ុយក្រែនលោក Volodimir Zelensky បានសហរដ្ឋអាមេរិកចំពោះសកម្មភាពដែលបានធ្វើឡើងប្រឆាំងនឹងរុស្ស៊ីចាប់តាំងពីការឆ្លៀនពៀនបានចាប់ដើមលោកសេលិនស្គីបាននិយាយថារហូតមកដល់ពេលនេះខ្ញុំគិតថាសហរដ្ឋអាមេរិកគឺជាអ្នកបង្កើនលម្អាននៃគោលនយោបាយដាក់តនកម្មហើយខ្ញុំគិតថាពួកគេធ្វើច្រើនជាងប្រទេសដទៃទៀតហើយនេះជារបៀបដែលវាគួរតែមានព្រោះពួកគេជាប្រទេសដែលមានអធិបតេយ្យបំផុតនេះ ខ្ញុំឃើញមានការគាំទ្រដូចនេះចំពោះការដាក់ទណ្ឌកម្មពីចក្រភពអង់គ្លេសសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមន្ត្រីរុស្ស៊ីរាប់សិបនាក់ហាមឃាត់ការនាំចូលព្រេងពីរុស្ស៊ីមកកាន់ប្រទេសនិងលើកទឹកចិត្តសម្ព័ន្ធមិត្តឲ្យអនុវត្តទណ្ឌកម្មស្រដៀងគ្នានេះចាប់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមសូមបញ្ជាក់ថាថ្មីថ្មីនេះសហរដ្ឋអាមេរិកបានផ្ញើប្រាក់ចំនួន150លានដុល្លារទៀតទៅឲ្យអ៊ុយក្រែន ប្រធានាធិបតីលោកជូលបៃដិនបានប្រកាសកាលពីថ្ងៃសប្តាហ៍សហរដ្ឋអាមេរិកកំពុងផ្តល់ជំនួយសម្បទិសកចំនួន150លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនដើម្បីជួយក្នុងការប្រយុទ្ធប្រឆាំងនឹងប្រទេសរុស្ស៊ីកញ្ចប់ជំនួយសម្បទិសករួមមានកាំភ្លើងធំរ៉ាដានិងឧបករណ៍ផ្សេងៗទៀតលោកបៃដិនបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយថាថ្ងៃនេះសហរដ្ឋអាមេរិកកំពុងបន្តការគ្រប់ត្រលដរងមមរបស់យើង សម្រាប់ប្រជាជនអ៊ុយក្រែនបោកក្លាហាននៅពេលដែលពួកគេការពារប្រទេសរបស់ពួកគេប្រឆាំងនឹងការឈ្លានពានដល់កម្ពុងបន្តរបស់រុស្ស៊ីរួមជាមួយនឹងកិច្ចចាត់សវត្តភាពសេដ្ឋវិមានបានស្នើឲ្យសភាអនុម័ត33ពាន់លានដុល្លារសម្រាប់អ៊ុយក្រែនក្នុងជំនួយមនុស្សធម៌និងសេដ្ឋកិច្ចលោកបៃដិនបាននិយាយថាជាមួយនឹងសេចក្តីប្រកាសនៅថ្ងៃនេះរដ្ឋបាលរបស់ខ្ញុំស្ទើរតែអះអាងថា ដែលអាចត្រូវបានប្រើប្រាស់ដើម្បីបញ្ជូនជំនួយសន្តិសុខតាមរយៈអញ្ញាធរដកប្រាក់សម្រាប់អ៊ុយក្រែនទឹកប្រាក់33,000,000ដុល្លារគឺជាអ្វីដែលរដ្ឋាភិបាលលោកបៃដិនជឿជាក់ថាអ៊ុយក្រែនត្រូវទទួលបានតាមរយៈការលុកលុយរយៈពេល5ខែបន្ទាប់ចំពេលមានភាពមិនច្បាស់លាស់អំពីពេលណាដែលចំនួននឹងបញ្ចប់ដើម្បីឲ្យអ៊ុយក្រែនទទួលបានជោគជ័យក្នុងដំណាក់កាលបន្ទាប់នៃសង្គ្រាមនេះ ដៃគូអន្តរជាតិរបស់ខ្លួនរួមទាំងสหរដ្ឋអាមេរិកត្រូវតែបានតបបញ្ជាពីការរួមរំនិងការតាំងចិត្តរបស់យើងក្នុងការរក្សាអាវុធនិងក្របរុំសេវហោទៅកាន់អ៊ុយក្រែនដោយមានការរំខានសភាគួរតែផ្ដាល់ថាវិការដែលបានស្នើយ៉ាងឆាប់រហ័សដើម្បីពង្រឹងអ៊ុយក្រែននៅលើសមរភូមិនិងក្នុងតុកចចាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ